بسم الله الرحمن الرحيم السلام عليكم ورحمة الله وبركاته بومو إسلام جدي قرب القرآن التني الوسطية نقنوكم في القرآن دا الله سبحانه وتعالى من منجاء نقنو سورة البقرة آيات مرويسة سبيتها وكذلك جعلناكم أمة وسطا هاي ينبع بانتا بؤنية جبر جيجن ជាប្រជាជាតិដែលប្រកបដោយយុត្តិធម៌វសតប្រកបដោយយុត្តិធម៌និយមតនាមានបងប្អូនពុំអ៊ីស្លាមយើងមួយចំនួនគាត់យល់ច្រឡំថាម៉ាណាអត្តន័យដែលហៅថាវសតវសតិយានិយមតនាកន្លែងនេះគឺមានន័យថាគាត់នៅកណ្ដាលណាទៅខាងណាក៏ត្រូវណាទៅខាងណាក៏អ្នកណាក៏ត្រូវអ្នកណាក៏ត្រូវអញ្ចឹងនេះគឺមិនមែនជាអ្វីដែលអត្ថន័យនៅក្នុងពាក្យដែលហៅថាអលវសតិយដែលអល់ឡោះសុបហានវតាឡានិងរ៉ាស៊ូលឡោះសឡឡោះសឡាមចង់បាននោះទេអញ្ចឹងយើងត្រូវយល់ថាម៉ាក់ណាអលវសតិយមូស្តាឡាហ៍ឈរអ៊ីគឺមានន័យថាអ្វីដែលអល់ឡោះសុបហានវតាឡាបានកំណត់មកបានដាក់ច្បាប់មករួចជាស្រេចនៅក្នុងគម្ពីរអល់កូរ៉ាននឹងនៅក្នុងសុណះរបស់នប៊ី sallallahu alaihi wasallam យ៉ាអានេះគេហៅថាដែលវសតិយាយុត្តិធម៌និយមបណ្ដាលកន្លែងនេះគឺមានន័យថាយើងពឹងផ្អែកដែលមានអំណាចអំណាអំពីគម្ពីរអល់កូរ៉ាននិងសុណះរបស់រ៉ាស៊ូលុលឡោះ sallallahu alaihi wasallam បានដាក់កំណត់មកយ៉ាដោយយុត្តិធម៌ទៀងត្រង់និយមកណ្ដាលដោយមិនជ្រុលនិយមហើយក៏មិនធ្វើប្រហែសពីដែរមានន័យថាយុទ្ធធរកន្លែងនេះគឺម៉ាក់ណារបស់អលវសតិក្នុងភាសាអរ៉ាប់គឺមានន័យថាអញ្ចឹងមិនមែនមានន័យថាឲ្យយើងនៅកណ្ដាលណាដែលមិនច្បាស់លាស់ណាអញ្ចឹងមិនមែនថារររងកិច្ចការដែលយើងថាយើងជាអ្នកនៅឈរកណ្ដាលវាជារឿងដែលត្រូវបានគេសរសើរនោះទេដូច្នេះហើយបានអល់ឡោះស៊ុបហានាហ៊ូវតាឡាបានរៀបរាប់អំពីសិផាតលក្ខណៈរបស់ពួកបណ្ដាអលមូណាហ្វីកីថាពួកគេងូហ្សាប់ザបីណាបៃណាហ្សាលីកាឡាអ៊ីឡាហាអ៊ូឡៃវ៉ាឡាអ៊ីឡាហាអ៊ូឡាជាងពួកគេស្ទាក់ស្ទើរពួកបណ្ដាមូណាហ្វីកីនេះគឺពួកគេស្ទាក់ស្ទើរមិនដឹងចង់ទៅខាងណាពិតប្រាកដមិនចូលជាមួយនឹងអ្នកដែលមានជំនឿមិនចូលជាមួយនឹងអ្នកដែលកាហ្វីរអញ្ចឹងនេះគឺជាសិផាតរបស់ពួកមនាហ្វីកីដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានថាពួកគេមូហ្សាប់ザបីណាបៃណាដាលិកស្ទាក់ស្ទើររវាងបញ្ហានេះមិនទៅជាមួយនឹងអ្នកដែលអ្នកមូមីនហើយក៏មិនចូលជាមួយនឹងអ្នកដែលកាហ្វីរគឺពួកគេស្ទាក់ស្ទើរទៀតអញ្ចឹងបានអល់វ៉ាសតិយាពួកមូស្លាមទីទីគ្រប់របានគឺមានន័យថាអរយើងទាំងអស់គ្នាប្រកាន់ភ្ជាប់នៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបានកំណត់មកយ៉ាងត្រឹមត្រូវនៅក្នុងគម្ពីរអល់កូរ៉ានដែលមានផ្ុសតាំងយ៉ាងច្បាស់លាស់អំពីពីកូរ៉ាននិងសុណះរបស់នប៊ីយើងសល្លឡោះអាលីវ៉ាសឡាំនោះគេហៅថាយុត្តិធម៌គេឲ្យឈ្មោះថានិយមកណ្ដាលកន្លែងនេះគឺមានន័យថាយើងឈរយើងស្ថិតជាមួយនឹងការពិតណាដោយមិនជ្រុលនិយមហើយក៏មិនធ្វេសប្រហែសនៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបានកំណត់មកនោះទេនេះគឺពាក្យដែលហៅថាអលវសតិយានៅក្នុងគម្ពីរអល់កូរ៉ាន
ក៏ដូចជាក្នុងហាឌីសរបស់នប៊ីយើងសល្លោះអាឡៃសាឡាំដែលបានបញ្ជាក់នៅលើថាត្រូវតែយើងទាំងអស់គ្នាត្រូវប្រកាន់ភ្ជាប់នៅមីគីអលវ៉សទីមីគីនិយមកណ្ដាលនឹងគឺមានន័យយ៉ាងដូចនោះយ៉ា هذا وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته